មានហេតុធំករណាជាអមចាស់ជីវិតអង្គរដ៏ធំនោះសម្ដេចតាសម្ដេចតាទួតយើងមានព្រះរាជអង្ការនៅថ្ងៃទី30ខែតុលាឆ្នាំ2016ថាសូមឲ្យអ្នករាជានិយមអ្នកសិហានិយមបលួតប្រើពាក្យសិហានិយមនេះលោកថាតារាជានិយមចេះរូបគុំគ្នាក្រោមព្រះមហាក្សត្រក្រោមព្រះរាជបល្ល័ង្គ ហើយលោកប្រជាជាតិជាភាសាបារាំងថាលីនយ៉ុងហ្វីឡាហ្វុកនេះថាការរួមគ្រួមជាកម្លាំងរួមគ្រួមជាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីនឹងរួមគ្នាដោះស្រាយបញ្ហាជាតិនេះជាចំណុចជាចម្បងក្នុងការធ្វើតឡប់មកជាមួយមកឆាកនយោបាយ ដែលខ្ញុំពំដៅបានតោះបងចោលនេះទី2ខ្ញុំយល់ថាហើយមានអ្នកខ្លះគេយល់ដូចខ្ញុំដែរខ្ញុំស្គាល់ឈ្មោះប៉ុន្តែខ្ញុំមិនជម្រាបទេខ្ញុំស្គាល់មិនថាមានតែខ្ញុំនៅក្នុងដំណរានរឹកមានលក្ខភាពនឹងប្រមាណប្រមូលអ្នករាជនិយមសេហានុនិយមអ្នកស្នេហាជាតិទាំងអស់ដើម្បីឲ្យខ្លាយទៅជាកម្លាំងជាតិបូកជាមួយនឹងកម្លាំងជាតិនៅទីទៀតដោះស្រាយបញ្ហាជាតិ ហើយមើលលោកស្រីចាំបានទៅក្នុងសំណួរក្រោយខ្ញុំនឹងសួរទាំងឆ្លើយជំរាបអំពីសត្វថ្ងៃយ៉ាងតិចបំផុតយើងមានបញ្ហាអីខ្លះប៉ុន្តែគោលដៅចម្បងនេះគឺប្រមៃប្រមូលអ្នករាជនិយមតែបែកបាក់គ្នាខ្ទេចខ្ទីអស់ក្នុងតួព្រះអង្គសំណួរមកទៀតនេះពេលកន្លងមកមាន ព្រះអង្គរងការរិះគន់ជាច្រើនពីសំណាក់មហាជនក៏ដូចជាខាងគណៈបកនយោបាយមួយចំនួនពាក់ព័ន្ធនឹងថាការពីឆ្នាំ2012នោះព្រះអង្គបានរួបរួមគ្នាម្ដងហើយជាមួយនឹងគណៈបកហ៊ុនសែនពេជ្រនៅឯរដ្ឋសភាហើយក៏បែកបាក់វិញតើព្រះអង្គឆ្លើយតបយ៉ាងម៉េចដែរចំពោះការរិះគន់ទាំងនេះចា៎ប្រធមខ្ញុំសូមជម្រាបថាមួយខ្ញុំរួបរួមគ្នាមិនមែនរដ្ឋសភាទេ គេនៅវិមានសន្តិភាពចា៎ក្រោមការដឹកនាំផ្ទាល់ក្រោមការខំប្រឹងប្រែងផ្ទាល់នៃសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបើអត់មានលោកអាណាហ៊ានទៅចុះហត្ថលេខានៅវិមានសន្តិភាពនោះគាត់តែប៉ុណ្្នឹងដឹងថាសម្ដេចលោកជួយលោកជួយតាមខ្ញុំជួយគឺសម្ដេចមិនដែលបោះបង់ចោលទេ លោកគំនិតមួយថាគណៈបករាជនិយមមិនត្រូវមានពីរមិនត្រូវមានបីទេត្រូវមានតែមួយហើយគណៈបករាជនិយមដែលមានតែមួយនេះគឺគណៈបកហ្វុនស៊ីប៉ិចគណៈបកហ្វុនស៊ីប៉ិចពីព្រោះមិនមែនត្រឹមតែគណៈបកហ្វុនស៊ីប៉ិចនឹងមានឈ្មោះល្បីល្បាញទេ ក៏ប៉ុន្តែគណៈបកហ្វុនស៊ីប៉ិចនេះជាគណៈបកជាចលនាហើយបានខ្លាយទៅជាគណៈបកបង្កើតដោយសម្ដេចតាសម្ដេចតាទួតនេះលោកចង់យល់ណាហើយប៉ុន្តែដោយសារមូលហេតុផ្សេងៗសូមអនុមេត្តាកុំឲ្យខ្ញុំលើកកាយឡើងវិញបើវាមិនឈឺហើយយើងកុំយកឈឺទៅចាក់នោះហើយម្យ៉ាងទៀតលោកស្រីហើយតើមកគេយកផ្ទះយើងទៅហើយគេហៅយើងមកយកផ្ទះវិញលោកស្រីអត់ទៅយកទេ ទៅយោទៅយោក្រាបទូលផ្ទះនេះឪពុកខ្ញុំបានប្រគល់ឲ្យខ្ញុំតាំងពីឆ្នាំ 1961មកម្ល៉េះក្រាបទូលហើយបានធ្វើអីជូនជាតិខ្លះប្រហែលជាជ្រាបស្រាប់ហើយនេះជាអ្វីមួយដែលខ្ញុំជាចម្លើយរបស់ខ្ញុំចំពោះការរិះគន់ក្រាបទូលព្រះអង្គហាក់ដូចជាបាត់បង់ប្រជាប្រិយភាព ខ្លះហើយនេះពេលកន្លងមកព្រមទាំងរាជវង្សរាជានិយមតើព្រះអង្គមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីតាក់ទាញឲ្យបានទទួលការគ្រប់គ្រងពីប្រជាពលរដ្ឋមកវិញក្រាបទូលលោកស្រីគឺគណៈបកនយោបាយមានន័យថាយើងត្រូវមានអ្នកដែលបោះឆ្នោតឲ្យយើងយើងដឹងនឹងមូលដ្ឋាននៃអ្នកបោះឆ្នោតទៅយើងខ្ញុំមិននឹងធ្វើអីខ្ញុំមានជាស្ទុំឧទាហរណ៍ បើសិនជាលោកស្រីសួរខ្ញុំអំពីគណៈបករាជខ្ញុំបានបង្កើតគឺគណៈបករាជរាជាធិបតីដែលក្រសួងមហាផ្ទៃអនុញ្ញាតឲ្យខ្ញុំជាផ្លូវការនេះគ្រាន់តែក្នុងរយៈពេលប៉ុន្មានថ្ងៃពួកគេឲ្យយក4000មេដាយឲ្យគេខ្ញុំបានជាង
ខ្ញុំត្រូវតែខំប្រឹងប្រែងដើម្បីនឹងធ្វើយ៉ាងម៉េចឲ្យគណៈបកប្រជាជនយុវនេះអត់ឲ្យមានពីរគណៈបកមានតែមួយទេដូច្នេះយុទ្ធសាស្ត្រដែលធំបំផុតនេះទីមួយការរួមគ្នាទី២ខ្ញុំត្រូវតែប្រម៉ៃប្រមូលអ្នករៀបជានិយមសីហនិយមនៅក្នុងក្របខ័ណ្ឌគណៈបករៀបជានិយមមួយគឺគណៈបកហ៊ុនស៊ីវិចបង្កើតដោយសម្តេចតាសម្តេចតាទួតនិយើងនេះអ្នកហ្នឹងជាមូលហេតុធំបំផុតហើយខ្ញុំសូមជម្រាបដល់ហើយម្ដងទៀតថាលោកឧ